ពេលឯងយកទៅដុំថ្មីគេដាក់ receipt ចូលទេបងមាន receipt នេះមួយណាមាន receipt នេះអាធំណាអញ្ចឹងវាមានលេខ15ពេអានេះ15ពេដែរអញ្ចឹងណាបងដាក់ចូលទៅវាលឺទីតឯណាអឺពេលដាក់ចូលទៅវានេះអានេះបានថាដុំស្តុកភ្លើងល្អបងនេះអញ្ចឹងយើងអឺចុច tele ទៅលឺទីតបានឃើញអត់អានេះ scope អានេះឡើងលើចុះក្រោមអានេះសោណាហ្នឹងពីរហ្នឹងដូចគ្នាបងអញ្ចឹងអានេះខ្ញុំដាក់ដុំថ្មីនេះពេលខ្ញុំដាក់ទៅអានេះម៉ូទ័រខ្ញុំថ្មីដែរអានេះខ្ញុំតេស្តឲ្យមួយថ្ងៃណាពេលខ្ញុំដាក់ទៅខ្ញុំបញ្ជាទៅចុះក្រោមទៅម៉ូទ័រខ្ញុំឲ្យដើរនេះទៅបងដើរ stop នេះនោះមានទៅលើទៅមុខទៅក្រោយអញ្ចឹងអឺវាយើងចុច scope វា scope ដើរនេះវាដើរអានេះខ្ញុំអត់តន់ដោតឌុយណាឌុយនេះអត់តន់ដោតទេអញ្ចឹងរបស់ខ្ញុំថ្មីជ្រើងណាថ្មីនេះនេះឌុយវាមកពេលខ្ញុំដោតភ្លើងចូលនេះអានេះឌុយវាខូចខ្ញុំដោតឌុយល្អនេះខ្ញុំដោតភ្លើងចូលភ្លើងវាសាកពេញហ្នឹងឃើញទេវាខៀវខៀវបានន័យភ្លើងពេញអញ្ចឹងបើយើងពេលយើងចុចប្រើទៅបើយើងចុចប្រើនេះវាដើរពេលខ្ញុំសាក់ភ្លើងចូលនេះឃើញវាលោតវាលោតវាលោតសាកភ្លើងដោយសារយើងប្រើទៅវាស៊ីអាគុយ